កម្មដ្ឋាននយោបាយសម្រាប់ចិត្តឬកម្មដ្ឋានមានន័យថានយោបាយសម្រាប់ជាតិលោកចែកថាមានពីរយ៉ាងសមថៈកម្មដ្ឋាន ទៅតែខានជួបគ្នាមិនបានប្រមាណស្លាប់បាត់ទៅតែខានជួបគ្នាប្រមាណថ្ងៃស្លាប់បាត់ហើយហាទៅតាបែកចេញពីគ្នាមិញហ្នឹងជួបគ្នាមិញសោះហ្នឹងឥឡូវស្លាប់បាត់ហ៎អោណជីវិតកើតចាស់ឈឺស្លាប់ស្លាប់ងាយដល់ម្លឹងហ្នឹងដូច្នេះបើយើងពិចារណាថាសេចក្តីស្លាប់វានឹងខិតមករកយើងថាថ្ងៃស្អែកសេចក្តីស្លាប់កើតមកចំពោះយើងយើងបានធ្វើអ្វីជាកុសលសម្រាប់វិញ្ញាណរបស់យើងដែលត្រៀមនឹងផុតរលត់នេះទៅហើយឬនៅហឹម